អូខេយើងវិលមកជួបមេរៀនយើងមួយទៀតមេយើងមេរៀនយើងថ្ងៃនេះគឺយើងរៀនអំពីរូបមន្តមួយដែលមានថាពេលដែលយើងបោកដកទៅគឺចំនួនក្របបងយើងហ្នឹងគឺអត់គ្រប់ទេអញ្ចឹងយើងត្រូវបន្ថែមដោយប្រើរូបមន្តជាច្រើនអញ្ចឹងថ្ងៃនេះយើងចូលទៅរូបមន្តទី1បងយើងបាទអញ្ចឹងរូបមន្តទី1របស់យើងគឺ4ស្មើនឹង5ដក1បាទ4ស្មើនឹង5 5ដក1 5ដក4ស្មើនឹង5ដក1អញ្ចឹងយើងចាំទាំងអស់គ្នាហើយយើងអនុវត្តអញ្ចឹងដើម្បីងាយយល់យើងចូលទៅឧទាហរណ៍ទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ទី1របស់យើងគឺ14បូក4បូក1អញ្ចឹងអនុវត្តទាំងអស់គ្នា104បូក4បូក4ប៉ុន្តែក្របបងយើងសល់តែ1ឯងអញ្ចឹងធ្វើម៉េចដើម្បីឲ្យបូកបាន4អញ្ចឹងយើងប្រើរូបមន្តរបស់យើងគឺ4ស្មើនឹង5ដក1បូក1បាទមក1អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង10 5 4អូខេអញ្ចឹងយើងឧទាហរណ៍មួយទៀតដើម្បីឲ្យមានភាពងាយយល់អញ្ចឹងឧទាហរណ៍ទី2របស់យើងឧទាហរណ៍ទី2របស់យើងគឺ12បូក4បូក1អូខេយើងចូលទៅអនុវត្តទាំងអស់គ្នា10 2បូក4បូក4គ្រាប់បងយើងសល់តែ3ឯងអញ្ចឹងយើងបូកអត់កើតទេ4ត្រូវឯងអញ្ចឹងយើងប្រើរូបមន្តរបស់យើងគឺបូក4ស្មើនឹង5ដក1បាទបូកនឹង1អញ្ចឹងបូកនឹង1អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង15 17អូខេតាមតន់ទេបាទអញ្ចឹងយើងបន្តទៅអនុវត្តទាំងអស់គ្នាដើម្បីអនុវត្តរូបមន្តនឹងឲ្យកាន់តែស្ទាត់ជំនាញបាទអញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតគឺឧទាហរណ៍ទី3ឧទាហរណ៍ទី3គឺ12បូក4បូក2យើងយើងអនុវត្តទាំងអស់គ្នា12បូក4បូក4បូកអត់បានដោយសារយើងមាន3អញ្ចឹងយើងត្រូវប្រើរូបមន្ត5ដក1បូក2បូក2អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង15 3បាទចម្លើយស្មើ18អូខេចាប់បានខ្លះទេអញ្ចឹងយើងចូលទៅឧទាហរណ៍មួយទៀតបាទឧទាហរណ៍មួយទៀតរបស់យើងគឺ14បូក4ដក6អញ្ចឹងយើងចាប់តាមទាំងអស់គ្នា14បូក4បូក4យើងមានតែមួយគ្រាប់ទេអញ្ចឹងបូកអត់បានអញ្ចឹងយើងប្រើរូបមន្តរបស់យើងគឺស្មើនឹង5ដក1 5ដក1ដក6ដក51អូខេអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង10ចម្លើយរបស់យើងគឺស្មើនឹង12អូខេយើងរូបមន្តដដែលយើងអនុវត្តមួយទៀតគឺ10បូក2បូក4អូខេយើងចាប់តាមអនុវត្តទាំងអស់គ្នា10បូក2
បូក4បូក4ប៉ុន្តែយើងមានតែ3គ្រាប់ឯងអញ្ចឹងយើងប្រើរូបមន្តរបស់យើងគឺស្មើ5ដក1អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង16អូខេយើងឧទាហរណ៍សម្រាប់រូបមន្ត4ស្មើនឹង5ដក1នេះគឺមានតែប៉ុណ្្នឹងហើយយើងចូលទៅឧទាហរណ៍សម្រាប់4សម្រាប់អនុវត្តនៅក្នុងរូបមន្តនេះផងដែរហើយយើងនឹងទីងតតចម្លើយនៅមេរៀនបន្តឧទាហរណ៍ទី1លំហាត់ទី1របស់យើងគឺ3បូក4ដក5ម្ដងទៀត3បូក4ដក5អេមួយទៀតគឺលំហាត់ទី2 3 + 1 + 4 ទីទៀត 3 + 1 + 4 អូខេលំហាត់ទី3 2 + 4 + 3 ម្ដងទៀត 2 + 4 + 3 អូខេលំហាត់ទី4 2 + 4 + 1 2 + 4 + 1អេអូខេអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនបន្ទាប់បាទសូមអរគុណ